ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺខជើងជ្រូកពងទាចាគ្រឿងផ្សំមានដូចជាពងទាជើងជ្រូកខ្ទឹមសអំបិលស្ករសស្ករត្នោតទឹកត្រីប៊ីចេងម្សៅស៊ុបម្រេចអញ្ចឹងយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាចាឥឡូវកុំឲ្យខាតពេលនាងខ្ញុំសូមដាក់ស្ងោរពងទានេះឆ្អិនណាបងប្អូនណាចាឥឡូវយើងទៅស្ងោរពងទាទុកសិនណាអញ្ចឹងបងប្អូនយើងទៅស្ងោរពងទាទាំងអស់គ្នាបងប្អូនណាចាមានទឹកដាក់ស្ងោរពងទាបងប្អូនចាឥឡូវយើងដាក់ពងទាស្ងោរទាំងអស់គ្នាចាបងប្អូនយើងទៅមើលពងទាយើងបងប្អូនចាពងទានេះបានស្ងោរឆ្អិនណាបងប្អូនណាអញ្ចឹងនាងខ្ញុំសូមបិទភ្លើងចាហើយយើងដួសវាមកត្រាំទឹកដើម្បីបកបងប្អូនចាដួសមកត្រាំទឹកដើម្បីយើងបកសម្អាតស្អាតទៅចាយើងត្រាំទឹកអញ្ចឹងទុកឲ្យត្រជាក់មកដើម្បីយើងបកងាយស្រួលបកវាបងប្អូនណាចាបងប្អូនឥឡូវយើងបកពងទាបងប្អូនណាពងទាយើងបានត្រជាក់ហើយបកពងទាមកចាបងប្អូននេះពងទាដែលយើងបានបកហើយអញ្ចឹងពងទានេះយើងបកឲ្យរួចរាល់ហើយចាឥឡូវយើងទៅចាប់ដើមចម្អិនទាំងអស់គ្នាចាអញ្ចឹងមុនដំបូងនាងខ្ញុំសូមចិញ្ច្រាំខ្ទឹមសិនបងប្អូនណាហើយយើងចាប់ដើមច្រាំខ្ទឹមសចាខ្ទឹមសនេះយើងច្រាំវាឲ្យល្អិតមកចាឥឡូវយើងចាប់ផ្ដើមដាក់ឆ្នាំងណាបងប្អូនរួចហើយយើងដាក់ស្ករត្នោតយើងនេះដើម្បីកូរយកឲ្យក្រហមណាបងប្អូនណាចាយើងចាប់ផ្ដើមកូរស្ករយើងឲ្យក្រហមណាបងប្អូនចាបងប្អូនឥឡូវស្ករយើងរៀងឡើងក្រហមហើយអញ្ចឹងនាងខ្ញុំសូមដាក់ខ្ទឹមសជាច្រាំណាបងប្អូនចាឲ្យខ្ទឹមសយើងក្រហមហើយស្ករយើងរៀងឡើងក្រហមជាងនឹងតិចណាបងប្អូនណាចាចាបងប្អូននេះស្ករយើងបានឡើងក្រហមហើយខ្ទឹមយើងក៏ឡើងក្រហមដែរអញ្ចឹងនាងខ្ញុំសូមចាក់សាច់ណាបងប្អូនចាចាក់សាច់ដើម្បីកូរជាមួយស្ករខ្ទឹមរបស់យើងណាចាកូរស្ករជាមួយជើងជ្រូករបស់យើងណាចាខ្ទឹមស្ករណាបងប្អូនណាជើងជ្រូកយើងបានសព្វជាមួយគ្រឿងដែលយើងកូរស្ករមិញហ្នឹងអញ្ចឹងនាងខ្ញុំសូមចាក់ពងទាចូលណាបងប្អូនចាចាក់ពងទាដែលយើងបានបកហ្នឹងចាបងប្អូនរួចហើយយើងដាក់ទឹករងាស់វាបងប្អូនណាបងប្អូនឥឡូវយើងត្រូវចាក់ទឹកដើម្បីរងាស់ពងទាយើងហើយនឹងជើងជ្រូកហ្នឹងដើម្បីឲ្យផុយបងប្អូនចាឥឡូវនាងខ្ញុំសំបងគ្រឿងចាសំបងគ្រឿងបងប្អូននេះគឺជាអំបិលនាងខ្ញុំប្រើកន្លះស្លាបព្រាបាយចានេះគឺជាស្ករសបងប្អូនស្ករសនាងខ្ញុំសំប្រើ1ស្លាបព្រាបាយទឹកត្រីចាទឹកត្រីនាងខ្ញុំប្រើ1ស្លាបព្រាបាយប៊ី
ចេងនេះខ្ញុំប្រើមួយស្លាបព្រាកាហ្វេចានេះគឺជាម្សៅស៊ុបបងប្អូនម្សៅស៊ុបនេះខ្ញុំសូមដាក់មួយស្លាបព្រាកាហ្វេហើយនេះគឺជាម្រេចម៉ត់បងប្អូនចានេះខ្ញុំសូមដាក់មួយស្លាបព្រាកាហ្វេចាយើងដាក់រងាស់ទៅជាមួយគ្នាដើម្បីឲ្យជើងជ្រូកយើងនឹងចូលជាតិជាមួយនឹងគ្រឿងនឹងទាំងអស់ហើយឲ្យបានផុយល្អបងប្អូនអញ្ចឹងយើងរងាស់វាទុកចោលបងប្អូនណាចារងាស់ទៅជើងជ្រូកយើងផុយល្អចាបងប្អូននេះឡើងក្រហមល្អណាបងប្អូនចាប៉ុន្តែសាច់យើងនេះអត់ទាន់បានឆ្អិនល្អទេណាបងប្អូនអញ្ចឹងយើងត្រូវរងាស់តើជើងជ្រូកយើងនឹងបានផុយល្អណាបងប្អូនចាអញ្ចឹងយើងចាប់ផ្ដើមរងាស់ទុកចោលដើម្បីជើងជ្រូកយើងបានផុយល្អហើយបានចូលជាតិបានល្អបងប្អូនណាចាបងប្អូនអញ្ចឹងយើងទៅមើលជើងជ្រូកខរបស់យើងតែផុយហើយនៅបងប្អូនចាពូល្អបងប្អូនណាក្រហមល្អចានេះបងប្អូនណាចាយើងរងាស់អញ្ចឹងបងប្អូនដើម្បីឲ្យជើងជ្រូកយើងនឹងបានផុយល្អអញ្ចឹងយើងចង់ដឹងថាសាច់ជ្រូកយើងផុយល្អនៅនេះបងប្អូនណាយើងយកសមមកចាត់ចានេះបងប្អូនផុយល្អណានេះបងប្អូនណាចាបានផុយហើយចាឥឡូវនេះខ្ញុំសូមភ្លក់បងប្អូនចាចំពោះនេះខ្ញុំរៀងស្ទើរប្រៃបន្តិចបងប្អូនចារៀងស្ទើរប្រៃបន្តិចអញ្ចឹងនេះខ្ញុំសូមថែមទឹកត្រីកន្លះស្លាបព្រាបាយបងប្អូនចាឥឡូវនេះខ្ញុំសូមភ្លក់ម្ដងទៀតចារសជាតិល្មមហើយបងប្អូនណាចំពោះរសជាតិខនេះយើងត្រូវការផ្អែមប្រៃបងប្អូនណាចាអញ្ចឹងខជើងជ្រូកពងទាខ្ញុំរួចរាល់ហើយបងប្អូនណាចា